សួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកថតវីដេអូធ្វើតម្រុយឆ្នោតបងប្អូនណាដើម្បីយកវីដេអូទៅដាក់នៅក្នុង YouTube ព្រោះ YouTube ខានផុសតម្រុយខានផុសវីដេអូយូរហើយអញ្ចឹងទៅ YouTube វារៀងនិយាយទៅវាលេងរីកនេះអស់បងប្អូនគឺវីដេអូផុសយូរខានធ្វើឲ្យបងប្អូនក្នុង YouTube ក៏ប្រហែលជា ខានឃើញខ្ញុំតម្រុយខ្ញុំធ្វើយូរប្រហែលជាភ្លេចអញ្ចឹងហើយធ្វើទៅអូវីដេអូប្រហែលជាពីរថ្ងៃជាប់ហើយផុនក្នុង YouTube ប្រហែលខ្ញុំដាក់ link នៅក្នុង Facebook ណាដាក់ link នៅក្នុង Facebook ឲ្យចុចចូលក្នុង YouTube កាលណាបើខ្ញុំបាន live ប្រហែលជាវីដេអូផុសក្នុង YouTube ណាវីដេអូផុសไปក្នុង YouTube និយាយទៅប្រហែលជា5ថ្ងៃឬមួយអាទិត្យជាប់គ្នាវីដេអូក្នុង Facebook ប្រហែលជាអត់មានទេបើក្នុង YouTube ប្រហែលជាមានជាប់ព្រោះខ្ញុំចង់ធ្វើមួយអាទិត្យជាប់គ្នាហើយបើបងប្អូនចង់បានតម្រុយខ្ញុំជាប់ប្រចាំរាល់ថ្ងៃបងប្អូនចុច link ខាងលើទៅមើលក្នុង YouTube ខ្ញុំហើយចូលទៅ Subscribe មួយទៅបងប្អូនណាចូលទៅឲ្យរូបកណ្ដឹងមួយទៅដើម្បីដល់ពេលខ្ញុំធ្វើតម្រុយឆ្នោតទៅបងប្អូននឹងបានឃើញហើយបងប្អូនខ្លះក្នុង Facebook គាត់ឆ្ងល់ហើយគាត់សួរថាមិនបានធ្វើតម្រុយខានធ្វើតម្រុយខានអញ្ចឹងណានិយាយទៅរឿងតម្រុយมันអាចធ្វើរាល់ថ្ងៃបានទេបងប្អូនខ្ញុំក៏មានសមាជិកបងខែច្រើនណាបងប្អូនហើយក៏មានហើយបើខ្ញុំធ្វើដែរបងប្អូនដូចជាកាមុនអីចូលលេខតូចលេខធំអីគឺអត់បានសេវាទេអត់បានសេវាអត់បានសគុណអញ្ចឹងណាបងប្អូនអញ្ចឹងហើយក៏ខ្ញុំ បើខ្ញុំຕົកតម្រុយចែកជូនបងប្អូនខ្លះគាត់ចាក់ទៅគាត់ចាក់ត្រូវគាត់បានឲ្យអញ្ចឹងទៅ10000 20000អញ្ចឹងបងប្អូនបានកាតទូរស័ព្ទបានលុយកាហ្វេកាទៀវដែរចូលធ្វើស្អកកបងប្អូនធ្វើឲ្យមានប្រយោជន៍អញ្ចឹងបងប្អូនផុសយកទៅចាក់អ្នកខ្លះមិនទាំងឲ្យសេវាមិនអីហើយអ្នកខ្លះយកទាំងបនខ្ញុំយកតាមក្នុងក្រុមផ្សេង ក្នុងក្រុមផ្សេងយកទៅផុសធ្វើរបស់ខ្លួនឯងអញ្ចឹងណាបងប្អូនអ្នកខ្លះអញ្ចឹងទៀតបងប្អូនយកបនខ្ញុំទៅផុសធ្វើរបស់ខ្លួនឯងយកបើខ្ញុំដាក់ក្នុងក្រុមផ្សេងខ្ញុំពេលខ្លះខ្ញុំនៅក្នុងក្រុមផ្សេងទេតាអញ្ចឹងខ្ញុំឃើញវាខ្ញុំអត់មាត់ខ្ញុំចំណាំមនុស្សយកខ្ញុំទៅដាក់ទៅលុបអាឈ្មោះដាក់ឈ្មោះខ្លួនឯងយើងទៅណាឃើញលេខត្រូវចង់បានមុខមាត់ចង់ឲ្យគេសុំលេខខ្លួនឯងអញ្ចឹងណាអញ្ចឹងហើយវាអត់បានប្រយោជន៍អីផងបានតែនេះទៀតណាអញ្ចឹងក៏ខ្ជិលនេះខ្ញុំមកធ្វើតម្រុយអញ្ចឹងហើយខ្ញុំបង្ហាញបងប្អូនពីលទ្ធផលហើយចាំខ្ញុំទៅឲ្យមើលតម្រុយតាមពិតតម្រុយខ្ញុំធ្វើហើយហើយបងប្អូនតម្រុយគឺខ្ញុំធ្វើហើយទៅទៀតខ្ញុំបង្ហាញលេខលេខមួយរយៈនេះរៀងកោដែរបងប្អូនបងប្អូនបើ30ប្រហែលថ្ងៃបងប្អូន34ណា38 39 09មកម្សិលមិញនេះមកកៅកុដ32និយាយដូចស្មោះត្រង់បងប្អូនខ្ញុំមើលលទ្ធផលខ្ញុំបុតលទ្ធផលណាខ្ញុំបុតលទ្ធផលអាលេខខាងមុខនេះបងប្អូនណាអាលេខកៅកុដខាងមុខនេះណា លេខម្សិលមិញត្រូវចូលត្រូវចូលលេខសមាជិកខ្ញុំ52ណាត្រូវចូល52ហើយលេខលេខសេវាខ្ញុំអត់ចូលទេខ្ញុំដាក់6 62 6 4ខ្ញុំដាក់6ហ្មងព្រោះខ្ញុំសិនមិញខ្ញុំស្រឡាញ់6ណាអាខាងមុខនេះបងប្អូនណាអាលេខ9នេះណាវាចេញធម្មតាឆ្នោតវាលោតមកខាងមុខមុនវាលេខលោតខាងមុខនេះមុនណា5កុដបងប្អូនណាខ្ញុំឃើញ5កុដលេខគឺ5កុដគឺលោត5កុដដល់តែពេលលោតអស់លេខអាខាងចុងនេះ3លេខ2អស់វាទៅជាអាខាងមុខនេះលេខ9វិញខាងមុខលេខ9វាទៅជា9កុដ92ទៅវិញហើយខ្ញុំក៏ល្ងងទៅទៀតបងប្អូននោះវាយកលេខ5កុដទៅចេញម៉ោង6កន្លះណាវាទៅចេញម៉ោង6កន្លះ5កុដហើយ0 0ទៀតចឹងឆ្នោតទៅពេលខ្លះនៅពេលខ្លះគេចាក់អីច្រើនវាអាចនឹងដូរលេខចឹងបងដូរទៅចេញណាឧទាហរណ៍ដល់ពេលខ្លះគេចាក់ម៉ោង4ច្រើនបុកម៉ោង4អីច្រើនចឹងបងប្អូនបុកម៉ោង4ច្រើនទៅវាដូរពេលទៅចេញម៉ោង6កន្លះហើយបើបងប្អូនខ្លះគាត់ស៊ីម៉ោង4កន្លះគាត់ស៊ីច្រើនអ្នកខ្លះលេងដល់លៀនបងប្អូននេះខ្លះលេងដល់លៀនណាគេដល់មួយលេខមានមួយលៀនក៏មានដែរខ្ញុំឃើញកតុយអ្នកខ្លះចាក់មួយលេខមួយលៀនចឹងដល់ពេលច្រើនទៅវាអត់ចេញទេវាទៅចេញម៉ោងផ្សេងដល់ពេលបងប្អូនចាក់ឧទាហរណ៍ថាម៉ោង4បងប្អូនចាក់មួយលៀនដល់ពេលអត់ចេញម៉ោង4វាស្បើយស្បើយថវិកាបរហើយស្បើយថវិកាបរហើយណ៎ទៅតាមម៉ោងម៉ោង6តាមអស់ច្រើនមកលេខ10000នេះចឹង20000នេះអស់ច្រើននេះតាមចោលទៅបើចេញក៏ត្រូវទៅបខុសស៊ីកុំឲ្យវាស្ដាយចេញចេញឲ្យត្រូវតែ10000 20000អាច្រើនមកឲ្យត្រូវបងប្អូនវាមានអញ្ចឹងឆ្នោតបងប្អូនហើយទៅមើលលទ្ធផលម៉ោង6បងប្អូនគ្នា នេះបងប្អូននេះហាគាត់មកចេញម៉ោង6កន្លះហើយចេញសិ0វ៉ាន់តាពីប៉ុស្តិ៍អីលេខតំណាត្រូវបងប្អូនចុងខែហៀងគោដែរហ្នឹងម្ដងម្ដងដែរហ្នឹងប៉ុន្តែលេខយប់នេះអាចត្រូវបងប្អូនណាលេខតម្រុយក៏អាចត្រូវលេខធំអីអាចត្រូវលេខធំអីអាចត្រូវលេខធំនៅនៅនៅក្នុងថ្ងៃនេះគឺវីដេអូខ្ញុំផុសក្នុង YouTube ផងខ្ញុំផុសនៅក្នុង page នៅក្នុង account ខ្ញុំផងណាប៉ុន្តែខ្ញុំដាក់ link ដាក់ link YouTube ចូលខាងលើបងប្អូនចុចមើលអាចចំណងជើងលើឃើញចុច link QQ ហ្នឹងបងប្អូនចុចទៅណាចុចចុច link ហ្នឹងទៅហើយចូលទៅអីរូបកណ្ដឹងចុច subscribe ទៅបើបងប្អូនចង់បានតម្រុយស្អែកស្អែកអាចនឹងអត់ផូននៅក្នុង page ប៉ុន្តែវីដេអូមាននៅក្នុង YouTube តម្រុយមាននៅក្នុង YouTube ណាបងប្អូនហើយខ្ញុំប្រាប់តែប៉ុណ្ណឹងបងប្អូនតាមដានចង់បានតម្រុយខ្ញុំក៏តាមមើលដែរបងប្អូនបើអត់ចង់បានទេក៏មិនបាច់ចុចអីទេណាហើយបើអត់រកឃើញតម្រុយកុំឆ្ងល់ចង់បានតម្រុយអត់ឃើញតម្រុយកុំឆ្ងល់តែបើបងប្អូនមិនចង់បានទេបងប្អូនមិនបាច់ចុចទាំងអស់បងប្អូនខ្លះចង់បានលេខដូចគេធ្វើវីដេអូ AI អញ្ចឹងណាបងប្អូនធ្វើវីដេអូ AI និយាយពីលេខនេះលេខនោះតម្រុយចុចចូល link ចុចចុចអីហ្នឹងបងប្អូនចង់បានលេខហ្នឹងក៏ចុចតាមគេទៅណាចង់បានលេខជើងធូកចង់បានលេខ AI អីចឹងបងប្អូនចូលទៅយកទៅបងប្អូនណាអាហ្នឹងជារឿងរបស់បងប្អូនណាតែបើបងប្អូនចង់បានតម្រុយបែបខ្ញុំចង់បានតម្រុយបែបខ្ញុំបងប្អូនតាមខ្ញុំព្រោះតម្រុយខ្ញុំគឺខ្ញុំធ្វើទៅតាមរូបមន្តបោះឆ្នោតបងប្អូនតែបើឆាឆ្នោតរៀបស៊ីណាលេខរៀបស៊ីវាធ្វើលេខចឹងចឹងនេះបងប្អូនណាលេខ0អីចឹង0 3ដើមអីចឹងអាហ្នឹងវាស៊ីហើយបងប្អូនណាគឺវាស៊ីហើយគឺវាស៊ីហើយព្រោះលេខចឹងចឹងខ្ញុំធ្វើមិនចេញទេខ្ញុំគ្មានធ្វើណាតម្រុយណាធ្លាក់លេខ0 3ដើមទេគឺអត់មានទេបង0បន្តា2ប៉ុស្តិ៍គឺអត់មានទេបើវាមកធ្លាក់លេខរៀបអញ្ចឹងគឺវាស៊ីហើយបងប្អូនតែបើថាមកតាមក្បួនវាកម្រនឹងផុតខ្ញុំបងប្អូនណាវាកម្រនឹងផុតខ្ញុំដូចមុនបងប្អូនដាក់ឃើញលេខ10គុត0306ហ្នឹងគុណហ្នឹងបងប្អូនឃើញ34សមអីត្រូវដល់2 3ប៉ុស្តិ៍បងប្អូនខ្លះក៏មានទឹកចិត្តជូនទៅ10000 20000បងប្អូនខ្លះគឺទៅទេហើយយកបនខ្ញុំទៅដាក់ក្នុងក្រុមផ្សេងហើយធ្វើជារបស់ខ្លួនឯងទៀតអញ្ចឹងអត់កើតទេអញ្ចឹងមិនខ្ញុំអត់ចង់ផុសហ្នឹងអ្នកខ្លះផុសទៅដាក់លេខឲ្យទៅដាក់រូបសើចអីទៀតណាអញ្ចឹងអត់បចោចហ្មងអត់ជួយ share អីហើយដាក់រូបសើចយើងទៀតប៉ុន្តែតាមដានយើងរហូតមិនយល់អត់យល់ខ្ញុំអត់យល់ដែរនេះតម្រុយយើងបងប្អូនណាសម្រាប់ថ្ងៃនេះបងប្អូនចូលទៅមើលតែមួយគ្នាណាចូលទៅមើលជាមួយខ្ញុំនេះណាបងប្អូនតម្រុយខ្ញុំណាគឺខ្ញុំដាក់នៅក្នុងកដាលកដាលគឺលោកគ្រូវិរៈឈ្មោះខ្ញុំគឺវិរៈបងប្អូនណាថ្ងៃទី29ខែ5ឆ្នាំ2026បងប្អូនលេខដែលខ្ញុំចាប់បានគឺមានលេខ6លេខ4លេខ0លេខ2លេខ0លេខ3និងលេខ9ថ្ងៃនេះនៅលេខ0ទៀតបងប្អូនណាម៉ោង4ម៉ោង6កន្លះម៉ោង4កន្លះក៏តែមានដែរ0ខ្ទង់ដែលខ្ញុំស្រឡាញ់គឺមានខ្ទង់0ហើយនិងខ្ទង់6បងប្អូនណាលេខដែលខ្ញុំស្រឡាញ់គឺមាន02 03 06ណា62 63និង69 302 603មកទៀតបងប្អូនស្រឡាញ់លេខហ្នឹងទៀតបងប្អូននឹងមុនត្រូវថ្ងៃមុនត្រូវហើយលេខសំខាន់របស់យើងគឺ02 0 02 63និង2 302គឺបងប្អូនឆ្ងល់ថាលោកគ្រូមិនបានធ្វើលេខបានស្អាតម៉េះគឺខ្ញុំ edit វាឲ្យស្អាតបងប្អូន edit វាឲ្យស្អាតមកផ្ទាំងផ្ទាំងវាឲ្យស្អាតយើងធ្វើឲ្យវាស្អាតតិចបងប្អូនណាគាត់ថាខ្ចី logo វៀតណាមយកមកដាក់លេខនេះគឺខ្ញុំអ្នកធ្វើផ្ទាល់បងប្អូនគាត់ថាខ្ញុំខ្ជិលដាក់ផ្ទាំងក្រដាសវាកញ៉ៃញ៉ៃអញ្ចឹងក្រក់មើលអញ្ចឹងបងប្អូនផ្ទាំងក្រដាសដូចខ្ញុំធ្វើនេះគឺខ្ញុំធ្វើឲ្យខ្ញុំថតចេញពីផ្ទាំងក្រដាសមកយកមកកែច្នៃនឹងដាក់អញ្ចេះបងប្អូនណាដាក់អញ្ចេះណាបងប្អូនថតទុកមួយទៅហើយដើម្បីអ៊ុតទាំងអស់គ្នាណាគឺ A B C D បងប្អូនលេងបានគ្រប់ម៉ោងមិនថាតែម៉ោង10ដល់ម៉ោង7 8បងប្អូនហើយបើបងប្អូនចង់ចូលជាសមាជិកចង់បានលេខរាល់ថ្ងៃបងប្អូន chat មកខ្ញុំបងប្អូនណាទទួលសមាជិកតែពិតទៅសមាជិកកាលមុនខ្ញុំផុសទទួលទៅ10នាក់ទេប៉ុន្តែបងប្អូនខ្លះគាត់ចិត្តតែ chat មកសួរទៅគាត់ចិត្តតែដាក់ឲ្យពួកគាត់ទៅចូលតែបើសមាជិកច្រើនគឺមានកម្លាំងចិត្តឲ្យធ្វើលេខជាងចិត្តចង់ដែរបងប្អូនធ្វើលេខចិត្តចង់ដែរប៉ុន្តែមានត្រូវខ្លះខុសខ្លះបងប្អូនណាគឺលេខមិនអាចត្រូវរាល់ថ្ងៃរាល់ម៉ោងទេគឺមានខុសខ្លះត្រូវខ្លះក៏ជាពិសេសគឺបានត្រូវខ្ទង់អូសអត់ត្រូវម៉ោងនេះក៏បានត្រូវខ្ទង់នោះហើយមានថ្ងៃខ្លះក៏ស៊ីដាច់ទេថ្ងៃខ្លះក៏ត្រូវបានច្រើនវេនអញ្ចឹងបងប្អូនសមាជិកគឺអញ្ចឹងណាគឺមិនមែនថាសមាជិកចូលជាសមាជិកហើយត្រូវរាល់តែម៉ោង ត្រូវរាល់ថ្ងៃគឺអត់ទេបងប្អូនណាមានថ្ងៃខ្លះក៏ស៊ីទៅមានថ្ងៃខ្លះក៏ត្រូវទាំងអស់ទៅថ្ងៃខ្លះក៏ខុសទាំងអស់ក៏មានដែរគឺមានគ្រប់បែបយ៉ាងណាបងប្អូននេះបញ្ជាក់ប្រាប់គ្នាហើយបងប្អូនបើចង់ចូលសមាជិកសមាជិកមួយខែទៅ100000ទេបងប្អូនណាលេខបានគ្រប់ម៉ោងលេខបានគ្រប់ម៉ោងបងប្អូនចាប់ពីម៉ោង10ព្រឹករហូតដល់ម៉ោង7យប់បងប្អូនលេងម៉ោងណាអាច chat មកប្រាប់ខ្ញុំបានណាឬក៏ចាក់តែម៉ោង4និងម៉ោង6ក៏ស្រេចតែចិត្តបងប្អូនលេងម៉ោងណាចាក់ឲ្យម៉ោងហ្នឹងណាបងប្អូននៅអរគុណច្រើនបាយជម្រាបលាបងប្អូនជូនពរហេងហេងសំណាងល្អណាថ្ងៃនេះគឺឲ្យចំទាំងពីរលេខទាំង3លេខទៀតអរគុណច្រើនហេងហេង។